video មុនយើងបាននិយាយគ្នាអំពីការរៀននៅ platform Coursera ហើយបន្តពីវីដេអូមុនវីដេអូថ្ងៃនេះគឺយើងនិយាយរឿង specific បន្តិចមកខាង data science មានការរៀនអំពីទិន្នន័យថ្ងៃនេះយើងមកណែនាំ resource ដែលអ្នកនរអាចធ្វើការរៀនដើម្បីវិភាគ data រៀនដើម្បីក្លាយជា data scientist អូខេជំនាញខាង data ហើយយើងអត់បញ្យល់ច្រើនពេកទេហើយយើងនឹងចូលទៅកាន់ប្រធានបទរបស់យើងគឺ resource ដែលសម្រាប់ data ហ្នឹងគឺ Kaggle អូខេ Kaggle នឹងគ្នាអានមិនក៏បានដែរតែគាត់ថា platform នេះគឺខ្ញុំគិតថាល្អមែនទែនសម្រាប់អ្នកដែល data រៀនត្រូវការរៀន data ហើយខ្ញុំជឿថាអ្នកដែលរៀន data ហ្មងណាគេអ្នករៀន data ហ្មងគួរតែដឹងឬក៏ត្រូវតែស្គាល់អានឹងបើអត់ស្គាល់អានឹងដូចរឿងពិបាកដែរណាអូខេប៉ុន្តែវីដេអូមួយនេះគឺមិនមែនសម្រាប់តែ data scientist អ្នកដែលរៀន data science ទេប៉ុន្តែខ្ញុំគិតថាវាមានប្រយោជន៍សម្រាប់អ្នករៀនទូទៅដែលអាចពាក់ព័ន្ធជាមួយ data ដែលត្រូវការប្រើប្រាស់ data ដើម្បីយកមកវិភាគអីពេលខ្លះយើងរៀនឬក៏យើងធ្វើការអីមួយពេលខ្លះយើងចង់បាន data យកមកប្រើប្រាស់ឬក៏ចង់រៀនមេរៀនឲ្យខាងបើចង់រៀនវិភាគ data យើងត្រូវរៀនអីខ្លះយើងអត់ដឹងទេតែប៉ុន្តែ platform Kaggle មួយហ្នឹងគឺ everything មកមានអ្វីគ្រប់យ៉ាងនៅលើនឹងដែលតាក់ទងនឹងរៀនពី data អូខេអញ្ចឹងខ្ញុំមកបញ្យល់បន្ថែមបន្តិចយើង search Google what is Kaggle យើងនឹងឃើញនេះចឹង Kaggle វាគឺជា machine learning ឬក៏ data science community អូខេវាជា website វាជា platform មួយដែលអាចឲ្យយើងធ្វើការរៀនអនុវត្តផ្ទាល់នៅលើ website ហ្នឹងដោយ free ហើយអ្នកនរគ្នាអត់បាច់ set up machine អីទេឧទាហរណ៍ចង់ run Python ក៏ run នៅលើនឹងផ្ទាល់ចង់ run ជាផ្សេងឧទាហរណ៍យើងឃើញ Jupyter notebook អីចឹងណាយើងបង្កើតជា notebook ដើម្បីអនុវត្តទាំង coding ទាំងអីហ្នឹងគឺនៅលើនឹងផ្ទាល់តែម្ដង free មិនងាយមានអ្នកនរគ្នាអូខេហើយ Kaggle បើអ្នកនរគ្នាមកកាន់ website របស់គេ kaggle.com អ្នកនរគ្នានឹងអាចចាប់អារម្មណ៍មើលរូបហ្នឹងគេមាន animation របស់គេគឺបែបហ្នឹងអូខេអ្នកនរអាចអនុវត្តផ្ទាល់នៅលើហ្នឹងទៅសេកូដទៅសេអីចឹងណាអូខេពិតជាងាយស្រួលមែនតើហើយទូទៅ Kaggle គឺវាដោយសារវាជា founder ដំបូងរបស់ Google ដែរអញ្ចឹងពាក្យច្រើនគឺ sign in គឺអាច sign ជាមួយ Google យកតែម្ដងឬក៏អ្នកខ្លះអាច register ធម្មតាដោយប្រើ email ផ្សេងក៏បានដូចគ្នានេះអូខេហើយបើអ្នកខ្លះក៏លេខមកមើលខាងលើណាអញ្ចឹង Kaggle ហ្នឹងគឺនៅលើនេះគឺមាន competition ទៀតអ្នកខ្លះអាចធ្វើការចូលរួមណាចូលរួមដើម្បីធ្វើការប្រកួតប្រជែងបានលុយរង្វាន់ទេណាអ្នកខ្លះឬក៏អ្នកនរគ្នាមាន data set ដែលអាចធ្វើការ download data set real world ក៏មាន data ឬក៏បញ្ហាជាក់ស្ដែងដែលគេមានហើយគេអាច upload នៅលើនឹងឲ្យយើងអាចយកមកអនុវត្តយកមករៀនសូត្របានពី data របស់គេហ្នឹងណាអូខេអញ្ចឹងគឺសម្បូរបែបមែនទែននៅលើហ្នឹងហើយអ្នកអាចសរសេរកូដបានអ្នកនរគ្នាមាន discussion ហើយមាន course ទៀតសំខាន់នេះគឺយើងផ្ដោតលើ course អូខេអ្នកនរគ្នាអញ្ចឹង course ហ្នឹងគឺមានន័យថា course free អ្នកនរគ្នារៀនហើយរៀនហ្នឹងគឺបែប reading ហើយបែបអនុវត្តធ្វើលំហាត់រៀនចប់អ្នកនរគ្នានឹងទទួលបានសញ្ញាបត្រអូខេ certificate of completion សំខាន់មែនទែនអ្នកនរគ្នាសម្រាប់អ្នកនរគ្នាអូខេមកឥឡូវយើងចូលបើសិនជា log in ណាពេល log in ហើយនេះជា account របស់ខ្ញុំអញ្ចឹង log in គឺនៅក្នុង home page ហ្នឹងគឺនៅក្នុង Google គឺ Kaggle គេនឹង suggestion ឲ្យយើងថាយើងគួររៀនអីចឹងណាឬក៏អ្នកនរគ្នាអាចចូល direct មកក្នុងខ្ញុំអត់និយាយបញ្យល់ផ្សេងណាថ្ងៃនេះយើងផ្ដោតទៅលើ course ទេអញ្ចឹងយើងចូល learn មកអូខេអញ្ចឹងពេលចូលមក learn មកអ្នកនរគ្នានឹងឃើញ progress មានprofile របស់យើងដែលយើងធ្លាប់រៀនយើងកំពុងតែរៀនអីគេដូចមួយរយៈខ្ញុំរៀនdata science machine learning អីចឹងណាអូខេអញ្ចឹងវិភាគ data ធ្វើការ visualize ឆាសសង់ក្រាបសង់អីចឹងទៅអូខេអញ្ចឹងគឺមានច្រើនហើយ course ដែល complete ឡើងខ្ញុំនឹងឲ្យអ្នកនរគ្នាមើលខ្ញុំ complete course Python មួយអីចឹងណាអញ្ចឹងយើងអាច download certificate បានអ្នកនរគ្នាអាច share certificate នឹងទៅកាន់ពិភពលោកនៅលើ LinkedIn ឬក៏អាចដាក់attach ទៅនឹង CV របស់យើងក៏បានដែរណាអញ្ចឹងគឺប្រយោជន៍មែនទែនសម្រាប់អ្នកដែលរៀនខាង data ហ្នឹងខ្ញុំគិតថា Kaggle ហ្នឹងគឺល្អមែនទែនហើយសម្រាប់អ្នកមិនមែនរៀនខាង data science ទេប៉ុន្តែត្រូវការ
យក data ទៅប្រើនេះគឺមាន data set ទាំងអស់គ្នា data set សម្បូរបែបមែនទែនអ្នកអាច download ជាទម្រង់ Excel ជាទម្រង់អីផ្សេងហើយយកទៅប្រើប្រាស់បានហើយសិតតែ real world data set ភាគច្រើនណាអូខេ data set អាច download ទៅប្រើបានអូខេខ្ញុំគិតថាមានតែប៉ុណ្្នឹងឯងថ្ងៃនេះសូមគេបងប្អូនគ្នាអាចស្វែងយល់បានខ្លះអំពី Kaggle ហ្នឹងថាជាស្អីគេហើយវាមានប្រយោជន៍មិនខុសវាសំខាន់យ៉ាងម៉េចអ្នកអាចចូលមកមើលផ្ទាល់ខ្លួនឯងបានអូខេហើយខុសហ្នឹងមានតាំងពី SQL ទៀតណាព្រោះ data គឺត្រូវការប្រើ SQL ឥឡូវខ្ញុំឲ្យថយក្រោយបន្តិចទៅ learn នៅក្នុងខុសរបស់គេណាខុសអូខេឃើញទេគឺខុសមានច្រើនមែនតើមិនភ្លេចបញ្យល់ខុសហ្នឹងអញ្ចឹងគឺអ្នកនរគ្នាអាចរៀនតាមលំដាប់ក៏បានដែរព្រោះអានេះគឺគេរៀបតាមលំដាប់ដែរទេអញ្ចឹងណាអញ្ចឹងអាចថាឲ្យយើង introduction to programming ដោយ Python យើងស្គាល់ពី Pandas យើងរៀនតាំងពី SQL advanced SQL machine learning យើងទៅស្គាល់ពី time series data អូខេច្រើនមែនតើប៉ុន្តែសម្រាប់យើងដែលជាកូនវិភាគទិន្នន័យទូទៅខ្ញុំគិតថារៀនតែពួកពីខុសហ្នឹងគឺអាចប្រកាសបានហើយអូខេអរគុណច្រើនអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន